សួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង 7 យុវជនមានដោយពុនសុភ័ណ្ឌសមាជិកសភាអាស៊ានបារម្ភពីជោគវាសនាលទ្ធិប្រជាធិបតេយ្យកម្ពុជាក្រោយមានការបាត់អានជាអូននិងប្រព័ន្ធផ្សព្វផ្សាយសហប្រជាជាតិនិងអន្តរជាតិបន្តខ្វែងយោបល់គ្នាលើករណីអោអានៅក្នុងសំណុំរឿងសូនសូនបួនរយៈពីគណៈបក្សសង្គ្រោះជាតិបានខ្លាយជាផ្ទាំងសិទ្ធិនៃការស៊ើបអង្កេតរបស់រដ្ឋអាជ្ញាក្រោយពីការគម្លីព័ត៌មានពីប្រភពអនាមិកក្រុមតែនៅក្នុងខែសីហាប្រមុខរដ្ឋនៃទីនឹងនាយករដ
ដែលនៅការព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពសិទ្ធិមនុស្សកាន់តែអាក្រក់ទៅអាក្រក់ទៅនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលខ្មែរបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលនេះបាទតាមសេចក្តីថ្លែងការណ៍របស់ក្រមសមាជិកសភាអាស៊ានសម្រាប់សិទ្ធិមនុស្សនៅថ្ងៃប្រហ័សនេះក្រមសមាជិកសភាអាស៊ានក៏បារម្ភខ្លាំងផងដែរពីជោគវាសនារបស់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម
ប្រធានក្រុមសមាជិកសភាអាស៊ានសម្រាប់សិទ្ធិមនុស្សក៏បានកសម្គាល់ផងដែរថាជាច្រើនឆ្នាំមកហើយប្រទេសកម្ពុជាបានស្ថិតនៅក្នុងបរិយាកាសនៃការភ័យខ្លាចដែលបង្កឡើងដោយគណបកកណ្ដាលអំណាចធ្វើជាចុះសាក់ក្នុងការរក្សាអំណាចរបស់ខ្លួនតទៅទៀតក៏ប៉ុន្តែអ្វីដែលបានកើតឡើងក្នុងពេលថ្មីៗនេះគឺជាការបំពេញច្បាប់មួយដែលមិនដូចជាអ្វីដែលគេបានឃើញតាំងតែពីចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅក្នុងឆ្នា
ក្រោយពីរដ្ឋាភិបាលកម្ពុជាបានបិទវិទ្យាស្ថានជាប្រចាំថ្មីតៃ NDI ក្រៅពីបញ្ហាទាំងនេះក្រុមសមាជិកសភាអាស៊ានសម្រាប់សិទ្ធិមនុស្សក៏បានសម្ដែងនូវការព្រួយបារម្ភផងដែរទាក់ទងទៅនឹងរបាយការណ៍ស្ដីពីអបាយកុសលសម្ងាត់ជាច្រើនដែលផ្សាយឡើងតាមអ៊ីនធឺណិតរួមទាំងប្រព័ន្ធផ្សព្វផ្សាយដែលស្និទ្ធនឹងរដ្ឋាភិបាលមួយចំនួនដែលភ្ជាប់សមាជិកគណៈបកប្រឆាំងទៅនឹងអង្គការសង្គមស៊ីវិលក្នុងការរៀបចំផែនការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាជាមួយគ្នានេះក្រុមសមាជិកសភាអាស៊ានស
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់សហគមន៍អន្តរជាតិឲ្យធ្វើការរួមគ្នាកាន់តែប្រសើរឡើងដើម្បីធ្វើការគ្រប់គ្រងនៃការប្តេជ្ញាចិត្តក្នុងការគ្រប់គ្រងដល់ការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជារួមបញ្ចូលទាំងក្រុមសារនៅក្នុងកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីឆ្នាំ1965ក្រៅពីសម្ដែងនៅការព្រួយបារម្ភពីសមាជិកសភាមកពីទូទាំងប្រទេសអាស៊ានអង្គការ Global Witness នៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី 29សីហាកន្លងទៅក៏បានទទូចឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការបង្ក្រាបរបស់ខ្លួនទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រុមសិទ្ធិមនុស្សសេចក្តីថ្លែងការណ៍របស់ Global Witness ដូចនេះបានធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលខ្មែរសម្រាប់បិទវិសុជាង 10 ស្ថាប័ននិងបណ្ដេញ អង្គការ NGI ចេញពីកម្ពុជាមន្ត្រីជំនាញការរបស់អង្គការ Global Witness លោកស្រី Ima Bernard បានថ្លែងថាចំណាត់ការរបស់រដ្ឋាភិបាលចុងក្រោយនេះមានគោលដៅយ៉ាងច្បាស់គឺបំបិទមាត់អ្នកដែលហ៊ានរិះគន់របបដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមន្ត្រីនៃអង្គការដដាលបានអំពាវនាវដល់រដ្ឋាភិបាលម្ចាស់ជំនួយនិងបណ្ដាប្រទេសដែលធ្វើជំនួយជាមួយនឹងកម្ពុជាឲ្យប្រើឥទ្ធិពលរបស់ពួកគេធ្វើអន្តរាគមន៍នៅក្នុងរឿងនេះ
สหประชาชาติในสลากใดขมายกระห้องในไทยประหอนี้บ้านบรรทออกไฟจุบอลคเนียจุ่มวิ่งสมนมเรืองโซนโซนบุญเบียปีดังเนียนเอาอันที่จุนสังสัยกับไฟกลุ่มนัดเคลียร์บาสหประชาชาติอันยานเป็นนี้บ้านทวารังบรรทออกปีสหชาติกรัมเสือบอังเกตบ้านบรรจับกับเสือบสู้ระบักล้วนแต่เลือดจุนสังสัยเอาอันหายสหประชาชาติอันยานจีนอันตรายจีบบรรดาดิการสันทานสถาปอริงริงล้วนการไปเทียติดดับรำใบหนึ่งไทยตีมาเผยมวยใส่หากันลองเตือนย้ำสภาจุนปอดามิน นักน้องสกเรย์ทางการจำนวนประมาณตุ้มป้อได้เจนดาวิสลากในขมายกระห้องในทางนี้สหประชาชาติวันเลือกลางถ่ายยุ่งตามหลักตะพอตั้งปีลำบงในการเซิร์ฟองเกตบัดถมหนึ่งระหดมาดอลกับบัดเกตเซิร์ฟสู้ระบบสหจักรกรมเซิร์ฟองเกตสหประชาชาติบานปีนัดหนึ่งเมียนจุมฮอยังฉบับถ่ามีแต่จนจบเจ้าได้เมียนทรัพย์นักน้องสลากในขมายกระห้องปนนกได้เจียมในดังนอมจวนขบุหนึ่งจีเนตตัวคอสเตอร์ขบุบอมพอดในระบบคอมพิวเตอร์ ประจิตทัพไตสหประชาชาติกบาลโยงผ่องได้ตะเลยฉบับหนึ่งนองสลากในขมายกระห้องหนึ่งกิจพรมเพียงได้องค์การสหประจิตบานตัวตัวสควอลกาปลุยบารมปิ้งฉบับระบบรัฐบาลกัมพูชีขนงกาสไวรกยุติทว่าคือดมรงเอาสหประชาชาติเจริญเรือโยบกโกลตะปีประเภทปนนกหมอกทวีกาวินิจฉัยเสกได้คือเมดังนอมจวนขบวกัมพูชีประจิตทัพไตหนึ่งจนแตงลายได้ตัวตัวข้อเตยขบวบอมพอดจมโปอุกระตะกำหนึ่งการมลก อย่างทนทงเลยฉบับประมาณกองปีเชียการมลบเลยฉบับมนุษย์ทว่าอันตรายเชียดพร้อมแจ้งรมลบเตลืออนุสัญญาอันตรายเชียดได้ประพฤติขนมอมลงทั้งไงตีดาวประปีเมษาชนะมวยป้อนประบุรจัดสปรัมดาวทั้งไงประมวยแม่กระชนะมวยป้อนประบุรจัดสปรัมบุญสหประชาชาติเชียดประกันจมหัวถ้าเอาอันมันสัตว์นักนงสนมเรืองโซนโซนบุญแบบปีมันสัตว์นักนงหยุดทาติกาบกกลระบบสลากใดได้เตยยกหมกทวีกากระตุ้นนุ่ลอย ตัวเจ้าเป็นสหประชาญาอันตรายเจียดบานตัวตุ้ยท้าเอาอันกู้เตยบรรจุนคลุนเตยจำนวนจำเริ่งหนึ่งการศึกในจำพวกบ่อนปลายปุษาเลยจนเจียดจ้ำหนึ่งจำพวกอุกระตะกรรมประชังมนุษย์เจียดในอำเภอมนุษย์เคียดการสำลับรงเกลียวการเพื่อเอาเตยเจียติสกอการเพื่อเตรนกรรมการเพื่อตกบกมันิ่งคางศาสนาหนึ่งนโยบายหนึ่งอำเภออาเมรุสทวบเซมเซนเตียนสหประชาญาอันตรายเจียดบานบ่งฮันปีแต่ไรก็จีจรานแต่ตัวตนหนึ่งเอาอันดอยจับตก กรมรัฐนิการตัวตัวข้อเตอร์ระบบก้อนจมพวกอุกระตะกรรมคือขบวนหนักขบวนดาวิสหประชาญาอันตรายเจียดเลือกลางปีจำนวนจีจรานได้บานเตะตรงแต่หนึ่งเอาอันโดยจีเมียนมกงีจีอนุเลขาภูมิเพียกรุกรองมันตีซอนติศกจำนวนมาเผยมุ้ยเนื้อภูมิเพียกันดาลกรุกรองตีตังสำลับหนึ่งการทานการเงี้ยผ่องได้จุ่มเป็นการควายยกมอลคลีนิตามนิเตวิธีสหประชาญาแต่งปีเราบรรจุสิกรายสันนิษฐานระบบล้วนตะกันสหจักรกรมเสบังเกต ดำไปถวกาเบียดำไหลหนึ่งร้อยเตอร์เมทวีกาเปียกได้จนจบเจ้าดำไปถวกาต่อว่าที่มาพอดสนมเรื่องนี้หนึ่งเตอร์บรรจุตะการองบอเรจุนลงจุมเรียดำไปสมรัยท้าหนึ่งเตอร์บรรจุการอะไรนี้เตอร์จุนลงจุมเรียหรือก็เมียนการเลือกเลงคณะได้สหประชาชาติเชียดหนึ่งอันตรายเชียดบรรทออควายจุบอลขณี ในขนมเยเปิลประมาณไงจังกรอยนี้คณะปะสงกรุจิตบานคลายชีพแตงซีบหรือจิกรรมวัตถุในการเสิร์ฟองเกตระบาอัญญาโทกัมพูชีกรอยปีแกนในเฟซบุ๊กอนามเมกบานจบสายดาวพิชกนาปะประชังตึงหนึ่งชลนาปดุลรุมลุมรัฐบาลกัมพูชีปอดมีนดับบานใบเทียให้ตระบานสับสายบรรโตดาวิสปอดมีนขนมสโลกเฟสหนูบานคลายจิตกระไดปรวยบารมีอนาคตระบากนาปะประชังในกัมพูชีเนื้อเลือพลอยชูปุตการกาบัชนอจิตชนามกรอย วาสำนับสมรบหลังเว้นปีปอดดำเนียนได้บานใบเทียกันลองมกจุนลูกเนี่ยสดับคือจับตังปีมุ่นไงตีมาเผยบุ้นไทยใส่หาบกมันและได้เฟซบุ๊กได้มิชมูทากูลขมายบานตุ่มเลี้ยปอดดำเนียนชีบันโตบันตอบท้าจารกรรมบอระติบานบังกอบครุ่นหรือขนมคณะป้าประชังดำใบดูรวมรวมรถทับิบากัมพูชีมวยไงกลายมกคือไทยตีมาเผยพร้อมไทยใส่หาซาดบอดดำเนียนเฟรชนิวได้สนับจมูกรถทับิบากัมพูชีบานบันโตจบสายอัดดับบอดใบเทียปีประพบเฟซบุ๊กอนามกุลขมายติดหาองค์ อันตรายจิตมวยเจ็ดชั่วโมงกันวะกิโลกรัมสละไอออไอบานพดลลุยนังอุบายเกจช่วยดอกกระนาปัสสังครูจิตดำใบบังการปฏิบัติปอพดูรมล้นในอยู่รับบรรทัดหุ่นเซนการนอสซาปอดมีนิบานจบสายท้าได้สถัดกรามจมลุยอุปถัมภ์ชิดสำงัดปีอเมริกองการกันวัดเตอร์บานบังการล้านในชั้นปีปอนใบได้เมดดักนอมกรมจรณาอปอบรรทบปีกรมจรณานี้บานพดูรมลมเมดดักนอมโปรตีเซบีในขนมไข่ตุลาชั้นปีปอนกันวะก็บาน
ในขนมปฏิเสธเตี้ยโดยจีปฏิวัติปากกาโกลับขนมปฏิจอจีในชนามปีปอนใบปฏิวัติปอตะกร้อยในขนมปฏิอุยแกรนชนามปีปอนบุญนั่งปฏิวัติเสด็จดาขนมปฏิเลบานอนกาปิชนามปีปอนพรำนั่งดักนอมเพื่อปฏิวัติปอในขนมปฏิมุ่ยจำนวนเทียดในบัชมุปีหาวิตามระยะการสลายเชื้อปีบรรดาในไต้หวันองค์การกันวัดก็ไต้หวันอนุวัตในปฏิวัติปอดูรุ่มรถทับปีบ้านในขนมปฏิตุยนิซีลีบีซิรีนั่งปฏิกัมพูชีพองนี่บัตรตามการจับสายปีซาดปอดมิ้นเฟรชนิ้วนั่งปีประพบดอกดาย ในปีไทยกลายหมอกเทียดปุ่นคือไทยตีมาภัยประมาณปีใส่ห้าซาปอดมิ้นดอกดาบานบรรทออบสายดอกบานเจ้าจีสุนวดตรองตรองท้าตาจีสในห้าในอยู่ใบดำใบสำรับแผ่นกาทเพื่อปฏิบัติปอดำใบดูรมรมรถทับปีบาลลูกขนแสน ហើយជាបន្តបន្តមកទៀតសារព័ត៌មានដដែលបានបន្តចុះផ្សាយដោយចៅត្រង់ត្រង់ដែលថាមានការខុបខិតរវាងគណៈបក្សសង្គ្រោះជាតិជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលបរទេសក្នុងគោលដៅផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានៅឆ្នាំ2013ហើយចុងក្រោយនេះសារព័ត៌មាន Fresh News ដដែលក៏បានចុះផ្សាយទាំងព័ត៌មាននិងរូបភាពថាក្រុមជ្រុលនិយមតៃវ៉ាន់បានជួបប្រជុំជាសម្ងាត់ជាមួយនឹងមេដឹកនាំ ปีปอนดับใบการบรรจงป้อนดำเนียนใบคลีปีประพบเฟซบุ๊กอนามักเฮาไตรบันยกหมอกจบสายบรรทอได้ทราบดับปรมีนออนไลน์ชมูเฟรชนิวนั่งบรรดาทราบดับปรมีนได้ก้มตรรถทับิบามัดดอมวยมัดดอมวยนี้หากกำปองดัดสมปีดกันแต่คลางหลังแต่เลือกคณะปะประชังในมุ่นกาบชนาวเชิดในชนามปีปอนดับใบเฮาโหดดาวไปจงกรายนี้แนะนำเปียกโรซุมหาปฏิบังประกาศปีกาบางเสบอังเกตแต่เลือกประพบทับิกานั่งบรรดาระบกคณะปะสังครูจีดยานา ដោយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី30ខែសីហាបានចេញសេចក្តីប្រកាសព័ត៌មានមួយដែលបានច្រានចោលចំពោះការចាប់ប្រកាន់ទាំងនេះថាគឺជាការលៀបពណ៌មកលើគណៈបក្សសង្គ្រោះជាតិហើយថាគណៈបក្សសង្គ្រោះជាតិមិនបានគិតមិនបានត្រៀមនិងមិនបានធ្វើសកម្មភាពណាមួយដែលជាអំពើហិង្សាទាំងនៅមុននិងក្រោយការបោះឆ្នោតនោះទី ចំណែកដំណឹងគណៈបកស្គនស៊ីមពេចនិងគណៈបកអំណាចខ្មែរនៅថ្ងៃទី31បានអះអាងដោយគ្នាថាពួកគេត្រៀមខ្លួនធ្វើសមាជដើម្បីផ្លាស់ប្តូររូបសញ្ញានិងរចនាសម្ព័ន្ធរបស់គណៈបកនាពេលដ៏ឆាប់ខាងមុខនេះការរៀបចំសមាជរបស់គណៈបកទាំងពីរនេះធ្វើឡើងជាការឆ្លើយតបទៅនឹងលិខិតក្រានរំលឹករបស់ក្រសួងមហាផ្ទៃរំលឹកឲ្យបព្វហ៊ុនស៊ីមពេចប្តូរស្លាកសញ្ញាបកនៅក្នុងរយៈពេលតែ90ថ្ងៃនិងរំលឹកឲ្យគណៈបកអំណាចខ
ក្រសួងមហាផ្ទៃបានទុកពេលទៅគណៈបកអំណាចខ្មែរឲ្យដឹងថាបន្ទាប់ពីទទួលបានលិខិតពីក្រសួងគណៈបកអំណាចខ្មែរនឹងរៀបចំសមាជនិកថ្ងៃទី7ខែកញ្ញាខាងមុខនេះដើម្បីរៀបចំរចនាសម្ព័ន្ធថ្មីបញ្ជូនទៅក្រសួងមហាផ្ទៃសមាជនិកថ្ងៃខាងមុខនេះនឹងផ្ដោតទៅលើ3ចំណុចសំខាន់គឺការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដល់លោកស៊ុងសុផុនដើម្បីធ្វើជាប្រធានគណៈបកបន្ទាប់មកពិភាក្សាទៅលើការផ្លាស់ប្ដូរ
ដែលមានឈ្មោះឬស្លាកសញ្ញាសម្គាល់របស់គណៈបញ្ញោបាយមិនថាជាឈ្មោះឬជារូបភាពប្រព័ន្ធបុគ្គលត្រូវធ្វើការផ្លាស់ប្តូរឈ្មោះឬសញ្ញាសម្គាល់ឲ្យស្របតាមបទបញ្ញត្តិនៃច្បាប់នេះក្នុងរយៈពេល90ថ្ងៃយ៉ាងយូរគិតចាប់ពីថ្ងៃដែលច្បាប់នេះចូលជាធរមាន ในขนมคาเซฮัชนำปีปอนด์อัปรมปีนี้รัฐบาลกัมพูชีบานสำหรับแต่งตั้งหนึ่งประดาลธนะตีปรึกษาออมกระทรวงการเงินหนึ่งบรรดาบรรดาวิจิตรแบบเตการบุกกลจำนวนเชี่ยวมวยรอยเนี่ยการแต่งตั้งหนึ่งประดาลธนะนี้เฟื่องตามระยะประเดี๋ยวจะกระดาษจอหัตเลขาดอยลูกสายชมในขนมตุนตีชีประมุขรัฐสตีนึงอนุกรจอหัตเลขาดอยลุนยุรัตน์มันไรหุ่นแสง ยุสมเนี่ยมองชมเรียบชุนปีปอดเมียนอันตรายจิตวิญญาณดองบรรทออปีบอมพลายรถติดสะพิวสังกรีฮาวีตั้งแต่ปีหยุดไงปุ๊บบานรุมเกิลโจลตัดดอลรอดเลียนในหยุดไงปุ๊บมาสัลมันตามกาพิเอกอร์บาอุตุนิยมอเมริกชอลพิวฮาวีหนึ่งรุมเกิลตัดดอลรอดลูเวล ในรถติดสักชอบพิวฮาวเวย์ให้หนึ่งตึกจำนวนบานสำหรับชีวิตมนุษย์สามสิบใบเนี่ยอันนี้โทรรถติดสักบารัมคลายท่าจำนวนจนรองกรุสลับในซาแต่กรุตึกจำนวนหนึ่งอาการล้างในกรอยเปลือกดาลเกจจะประดามสกามาพิบรุกรุกในกรอยเปลือกตึกสระเตวิงชอบพิวฮาวเวย์บานบังกออเมียนกรุมหันไตรดาลชีวิตมนุษย์หนึ่งเซตเกจอรบอเมริกนี่คือเชียร์ประเทศอันบานดาลยิงหนึ่งตลับมกลมอัดมาดองเตี้ยในครอนิตีประกาศอันตรายชีวิตประจำทั้งไงช่วยหนึ่งเชียงบุพา ลูกสาวในยูออร์ดมันไรอังเลเทเรซาเม่กำปองแต่บอมเป็นแต่สนักเกตในขนมปฏิจจปนในเทศประวัติซ้ำสมุยไซฮานในลูกสาวเม่เตรียมบานรอทับปีบาลจปนอันยันไอจูรวมประชุมจุ่มในนังกรมประชาสันติสกิดวัตถุมีถนัดดักนอมบริตในขนมเป็ดประชุมกรมประชาสันติสกิดจปนชื่อเรื่องบากรมรอมุยหนึ่งบานเทือลังจอมเป็ดได้สถานการณ์ในขนมดัมบอนกำปองแต่ตันตั้งจุ่มในนังกุเรคังจึงในขนมในนี้ลูกสาวเม่นังสมัครพิจิจปนโลกอาเบ่บานไอกระพิบขณีในขนมกระดาษสมเปียบันไทม์เลอร์บอบกรงพิจงยาง ได้ไล่กระทรวงการปีเจ็ดจุดปนสมดำหลังทวิกาการปีเจ็ดสำหรับกรงพิจงยางได้ไล่กระทรวงการปีเจ็ดจุดปนสมดำหลังทวิกาการปีเจ็ดสำหรับไทยเมซาชนำปีปอนด์อัปรมบัยดาวไทยมีเนชนำปีปอนด์อัปรมบุญกุญกุนเทราจุนปอดเมนปุสดาลูกสาวประมุขรัฐบาลอังกฤษเทเรซาเมย์คือเจตนาดักนอมบอร์ตตีปีได้เตรียมบานรัฐบาลจุดปนอันยันได้โจรมในขนมเกตประชุมกรมประชาสันสกเจียดบรรจบปีการโจรมระบบโลกอัตุนีอาบดได้เชียร์ในยุครัฐมนตรีอุสราลีขนมชนำปีปอนด์ดับบ
ក្រោមគំនិតផ្តួចផ្តើមរបស់លោកនាយករដ្ឋមន្ត្រីស៊ីនហ្សូអាបេដែលយកគំរូតាមសហរដ្ឋអាមេរិក អ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនលោកស៊ូហ្គាបានថ្លែងប្រាប់ក្រុមអ្នកកសែតថាតាមធម្មតាកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិដែលត្រូវសម្រេចចិត្តឬសំណុំរឿងសន្តិសុខនឹងការទូតចូលរួមត្រឹមប្រមុខរដ្ឋាភិបាលនិងរដ្ឋមន្ត្រីសំខាន់ៗតែប៉ុណ្ណោះ នៅមុនចូលរួមជាមួយក្រុមប្រឹក្សាសន្តិសុខជាតិលោកស្រីមេបានធ្វើដំណើរជាមួយរដ្ឋមន្ត្រីការពារជាតិជប៉ុនទៅកាន់មូលដ្ឋានទ័ពជើងទឹកអាមេរិកស្ថិតក្បែរទីក្រុងតូក្យូនេះឱកាសនោះលោកស្រីមេបានបញ្ជាក់ពីប្រវត្តិយូរលង់នៃកិច្ចសហប្រតិបត្តិការក្នុងវិស័យការពាររវាងអង់គ្លេសនិងជប៉ុន ដោយឡែកនៅក្នុងពិធីស្រស់ស្រូបអាហារពេលល្ងាចក្រៅផ្លូវការមួយជាមួយសមាជិកពិធីជប៉ុនលោកស៊ីនហ្សូអាបេនៅថ្ងៃពុធម្សិលមិញលោកអាបេនិងលោកស្រីមេបានឯកភាពគ្នាពីភាពចាំបាច់ក្នុងការរួមដៃគ្នាដាក់គំនាបលើកូរ៉េខាងជើងដែលបន្តផ្គឿនសហគមន៍អន្តរជាតិដោយបន្តបាញ់គ្រាប់មីស៊ីលពិសេសការបាញ់គ្រាប់មីស៊ីលបាលីស្ទិករំលងទឹកនៃជប៉ុនកាលពីថ្ងៃទី25ខែ9សីហាកន្លងទៅ ទន្ទឹមគ្នានេះនឹងចំពេលដែលលោកស្រីមេកំពុងមានវត្តមានក្នុងទឹកដីជប៉ុនក្រសួងការពារជាតិជប៉ុនបានធ្វើសំណើសុំដំឡើងថវិកាយោធាចំនួន 2.54% ពីជាង 40,000 ដល់ខែមីនាឆ្នាំ2019ក្រសួងការពារជាតិបានលើកយកហេតុផលនៃការសុំដំឡើងថវិកាទៅបញ្ចូលថាដើម្បីឆ្លើយតបនឹងគ្រោះថ្នាក់នៃការបាញ់គ្រាប់មីស៊ីលញឹកញាប់របស់កូរ៉េខាងជើងសូមជម្រាបជូនថាថវិកាការពារជាតិជប៉ុនបានដំឡើងក្នុងរយៈពេល5ឆ្នាំជាប់ៗគ្នាកន្លងមក សង្គមរឿងកូរ៉េខាងជើងពិសេសតាំងតាពីកូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីលបាឡេស្ទិករំលងទឹកដីជប៉ុននៅក្នុងថ្ងៃទី23ខែមករានៅក្នុងថ្ងៃទី25ប្រហែលសីហាមកបានធ្វើឲ្យលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំក្តៅស្លឹកត្រចៀកជាថ្មីលោកត្រាំបានថ្លែងដោយប្រើពាក្យខ្លាំងៗថាការចរចាជាមួយនឹងកូរ៉េខាងជើងជារឿងឥតប្រយោជន៍និងមិនមែនជាដំណោះស្រាយនោះទេអ្វីដែលលោកត្រាំបានថ្លែងនេះហាក់ផ្ទុយទៅនឹងការថ្ល
តើជារឿងមិនចុះសម្រុងគ្នាឬមួយក៏ជាយុទ្ធសាស្ត្រផ្សេងគ្នារវាងលោកប្រធានាធិបតីដូណាល់ត្រាំនិងរដ្ឋមន្ត្រីការពារជារបស់លោកគឺលោក ជាពំនុកភ្លើងដោយមុនទៀតឡើយពលបានត្រឹមបញ្ជាក់យ៉ាងសាមញ្ញថាវិធីសាស្ត្រគ្រប់យ៉ាងដែលលោកអាចប្រើចំពោះប៉ុន្តែថាភ្លាមភ្លាមក្រោយពីគ្រឿងជើងបានបាញ់គ្រាប់មីស៊ីលបាលីស្ទិករំលងប្រទេសជប៉ុនលោកដូណាល់ត្រាំបានបញ្ចេញកំហឹងនិងគម្រាមកំទេចគ្រឿងជើងឲ្យខ្លាយជាពំនុកភ្លើងដោយមុនទៀតឡើយពលបានត្រឹមបញ្ជាក់យ៉ាងសាមញ្ញថាមានវិធីសាស្ត្រគ្រប់យ៉ាងដែលលោកអាចប្រើចំពោះរបបក្រុងភ្នំយ
đôi đồng láng xâm lệnh khăn khăn đã có rơi hàng trường thà. Tăng bì mà phê bà rạm chân nằm bọc hơi đà làm rơi cho chê cho môi cổ rơi hàng trường nâng đại lọt tập hóa tựa ban àm rơi bài chư rôn cua loài ca cùng riêng cộng hai tựa vịnh. Nơi khổ nông này ní, lúc trám bà này dây tròn tròn đòi mất bằng chất bằng chiến thà cho chá cho môi cổ rơi hàng trường cư khả miền này hơi có mình mến chết đồng nọ sài đài. Tại bánh hát ở trọng thà, cả thay rộng bỏ lục trạm lý ní bàn thức tươi nâng cả thay rộng bỏ lục rộng mặt trái cả phía chiếc rạm rịch James Mattis. Nơi khốn nông sản này sất cả sài rùm khí cho mùi xâm mạng phía kỳ của rừng tập bộ nửa phía thông mây thông mây cần lòng tư, lục Mattis bàn thay thà, thuyền này kết cho cha cho mùi cửa hàng chương nơi bạc chùm hò, hỏi đồng nọ sài tạm lâu tút nơi tại miền chân nịch. Trong này, lúc bà múc cả tút rạm rịch rạch thịa sân, có bán vô lực hướng đôi lục Mattis đà. Tại lúc thầy lời xuân, bạn bằng thầy em thà, tuần tâm nàng cạp chia dìm đọc sài tạm phá lâu tút, àm rích có mình phát lịch tìm khuôn bà công lãng bài tế. Nơi khốn ông cọ rồi này nà, đàn mà nụ khả lăng của đường trường Kim Trung Un làng chàng hô hát khả lăng nụ. Nơi khốn ông bà tế bà ràng, lúc bà thị nha thập ở đây mà có rong bàn bà đàn bạc xâm phí dàng về nhờ rô hốt đá tư mà phê tùm bò áo y tế xin này. ดัชนีวัดใดบารังมุ้ยชุมทัลเลปองเจนไซน์ในแห่งนี้ในขนมบัตรสัมผัสยังเวงอันไลมันทลอบมิ้นลูกมากรองบันเจนมุกอาปีสกามอพิบในยูไบรบรอทับปีบาลูกนังบันเบนเจจิตมัยทาลูกนังบันตอในยูไบกมนายตมรุงโดยดัลูกบันสัญญาในขนมสมัยโฆษณาบัชนาดกาเจนมุกอาปีรบาลูกมากรองในเป็นนิบันเฟลังกราวปีกอมรัดประจีประยุพีรบาลูกบันทะเลจ่อบันตอปีการดำเนินบันมือรอยไงในขนมในนี้ลูกมากรองบันอาอังทาลูกตระกาเปลเวลีจรานดัมเบย์อาสมรัดบัน จุกจีในกลุ่มนายตำรวจสำคัญจีพิเศษคือจะบอกการเงียบเนื้ออัฟกานิสถานมีนจุนซิวิลจำนวนนับใบเนี่ยในขนมกรมกรุซาไตมุยบานบัดบังชีวิตกรอมกาวีประหาเพลอาการบาดตอบอเมริกในขนมสระมุยถัดในขนมคาลูกานี่คือจะปอดอเมียนปัดดาวดาวถนัดดักน้อมอัฟกานิสถานจำนายกำลังตอบอเมริกมันตอนบานเป็นเจ้าปีกาสลับจุนซิวิลนิตย์แต่ตัวสควอทาปัจจัยมีนกาวีประหาเลือดสระแตงนุ่มแมนหนึ่งท่าอาจมีนจุนซิวิลสลับจีเจ้าทหาร ยังไม่จบประเด็นอันตรายในขนมประเทศบังคลาเดสบังคลาเดสในบังคลาเดสกองชมามสมบัติบันรกเคยในไทยนี้ครวนสะสับจนจิตเพื่อแต่งโรฮิงญาจำนวนนับประมวยเนี่ยในขนมลูกเพื่อจารันจิโกนเขมิงตามชมามสมบัติบังคลาเดสจนจิตโรฮิงญาแต่งนับประมวยเนี่ยบันจิตุกเพื่อครวนเกิดปีอำเภอฮังซานเนปูมีให้ตุกระบะเกตกับบันเล็กบันดาลเอาสลับแต่งออกนี้ Chubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krong Prasianuk Nang Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណាប់នៅថ្ងៃនេះសំណាប់បានជួបសម្ភាសន៍លោកសៅសុភីបន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបាទអន្តរកម្មពីឈៀងបុប្ផានៅនឹងចូលបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីជីវិតជោគជ័យរៀបចំជូនដោយអំណរភ្ញៀវប្រចាំថ្ង
ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកសៅសុភាពអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភាពបានឲ្យដឹងថាចាប់តាំងតែពីឆ្នាំ2016ពលគឺក្រោយពីរាជរដ្ឋាភិបាលបានសម្រេចធ្វើការផ្លាស់ប្តូរតួនាទីនិងភារកិច្ចទទួលខុសត្រូវរវាងក្រសួងបរិស្ថាននិងក្រសួងកសិកម្មមកក្រសួងបរិស្ថានបានពង្រីកការគ្រប់គ្រងលើតំបន់ការពារធម្មជាតិនិងច្រករបៀងអភិរក្សចម្រុះប្រមាណជា40ប្រាំបួនកន្លែងនៅលើផ្ទ
ដែលមានការប្រកាសថាក្រសួងកសិកម្មមិនត្រូវចេះទឹកដាក់គ្នាលើការងារអភិរក្សនិងអភិវឌ្ឍនោះទេនេះគឺជាបទសម្ភាររវាងវ៉ាសំណាប់ជាមួយនឹងលោកសៅសុភីសូមអញ្ជើញស្ដាប់ ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបរាំងអន្តរជាតិ AFE នៅរាត្រីនេះគឺអាយដាមសៅសុភីខ្ញុំសូមជម្រាបសួរបាទសូមជម្រាបសួរបាទបាទខ្ញុំសូមអរគុណអាយដាមដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរាំងអន្តរជាតិ AFE នៅក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះនឹងបានអញ្ជើញមកដល់បន្ទប់សាររបស់យើងនៅរាត្រីនេះផងដែរអាយដាមសៅសុភីរីករដ្ឋាភិបាលកម្ពុជាចាប់តាំងពីដើមអាណត្តិទី5មកម្លេះបានប្រក
ក្រសួងបរិស្ថាននិងក្រសួងកសិកម្មដែរដោយក្រសួងបរិស្ថានកំពុងតែគ្រប់គ្រងលើតំបន់ការពារធម្មជាតិរវាងច្រករបៀងអភិរក្សចម្រុះ 750កន្លែងលើផ្ទៃដីប្រមាណជាង 7.3 ហិកតាអ្វីដែលខ្ញុំចង់ជម្រាបសួរអារ៉មនៅពេលនេះថាតើក្នុងរយៈពេលនៃការផ្ទេរផ្ទូររយៈពេលមួយឆ្នាំកន្លងមកនេះក្រសួងបានជួបការលំបាកអ្វីខ្លះទៅលើការងារគ្រប់គ្រងក៏ដូចជាការអភិរក្សពិសេសទាក់ទងទៅនឹងទំហំដីធៀបទៅនឹងការងារអភិរក្សឯងដែរ បាទសូមអរគុណសូមជម្រាបសួរដល់ប្រិមត្តអ្នកស្ដាប់វិទ្យុអេអេអេទាំងអស់ខ្ញុំបាទមានកិត្តិយសដែលបានអញ្ជើញឲ្យមកធ្វើជាភ្ញៀវប្រចាំថ្ងៃពាក់ព័ន្ធទៅនឹងការងារគ្រប់គ្រងការពារនិងអភិរក្សធនធានធម្មជាតិរបស់យើងបាទដោយលោកបានលើកឡើងគឺក្នុងឆ្នាំ2016រាជរដ្ឋាភិបាលបានធ្វើកំណែទម្រង់ស៊ីជម្រៅនៅក្នុងវិស័យបរិស្ថាន នឹងធនធានធម្មជាតិតាមពិតគឺមិនមែនតែក្នុងឆ្នាំ2016ទេគឺយើងចាប់ធ្វើនៅតាំងពីដើមអាណត្តិទី5នេះគឺបានន័យថាចាប់តាំងពីចុងឆ្នាំ2017ក្លងមកបាទហើយនៅក្នុងនោះគឺឆ្នាំ2016បាទគឺជាឆ្នាំលេខធ្លោមួយដែលរាជរដ្ឋាភិបាលបានធ្វើការកែសម្រួលសមត្ថកិច្ចគ្រប់គ្រងការពារនិងអភិរក្សធនធានធម្មជាតិនិងសមត្ថកិច្ចគ្រប់គ្រង យើងហៅថាការងារអភិវឌ្ឍផ្នែកសេដ្ឋកិច្ចពាក់ព័ន្ធទៅនឹងសម្បត្តិដីសេដ្ឋកិច្ចអញ្ចឹងគឺរាជរដ្ឋាភិបាលបានសម្រេចផ្ទេរព្រៃដីព្រៃការពារនិងអភិរក្សទាំងអស់ពីរដ្ឋបាលព្រៃឈើក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទសរុបចំនួន 18 កន្លែងមកក្រសួងបរិស្ថានហើយផ្ទេរគម្រោងសម្បត្តិដីសេដ្ឋកិច្ចជាង 70 គម្រោងពីបរិស្ថានទៅក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានន័យថាធ្វើបែបនេះគឺដើម្បីញែកឲ្យដាច់តួនាទីនិងភារកិច្ចសម្រាប់ស្ថាប័នទទួលបន្ទុកការងារអភិរក្សបាទបានន័យថាបរិស្ថានទទួលបន្ទុកការងារអភិរក្សហើយកសិកម្មគឺផ្ដោតទៅលើការងារអភិវឌ្ឍផ្នែកកសិកម្មដែលជាផ្នែកមួយនៃសេដ្ឋកិច្ចបាទអញ្ចឹង ដោយលោកបានលើកចឹងគឺនៅពេលដែលបានផ្ទេរមកគឺយើងបានរៀបចំតំបន់ព្រៃការពារនិងអភិរក្សទាំងអស់នោះឲ្យទៅជាតំបន់ការពារធម្មជាតិឆ្នាំ1993នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងនេះគឺរាជរដ្ឋាភិបាលបានបង្កើតបាទតំបន់ការពារធម្មជាតិចំនួន 23 កន្លែងបាទនៅលើផ្ទៃដីប្រមាណជា3លានហិកតាបាទ តែមកទល់ពេលនេះបូកផ្សំជាមួយនឹងតំបន់ការពារដែលយើងបង្កើតថ្មីដែលទទួលបានពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគឺយើងមានចំនួន 46 កន្លែងសរុបបានន័យថាយើងបង្កើនទ្វេដងបាទចំនួនតំបន់ការពារធម្មជាតិហើយទន្ទឹមនឹងនោះក៏រាជរដ្ឋាភិបាលបានបង្កើតរបៀងអភិរក្សជីវៈចម្រុះចំនួន 3 កន្លែងបានន័យថារបៀងអភិរក្សជីវៈចម្រុះនេះបានន័យថាយើងធ្វើការតភ្ជាប់តំបន់ការពារធម្មជាតិពីតំបន់មួយទៅតំបន់មួយ ដើម្បីសម្រួលដល់យើងហៅថាសេវាឬក៏យើងហៅថាការចរាចររបស់សត្វនិងប្រព័ន្ធអេកូឡូស៊ីបាទអញ្ចឹងគឺមាន 3 កន្លែងហ្នឹងគឺមួយ កន្លែងគឺនៅខាងកើតទន្លេមេគង្គកន្លែងទី 2 នៅខាងជើងបឹងទន្លេសាបហើយមួយផ្នែកទៀតនៅខាងត្បូងបឹងទន្លេសាបអញ្ចឹងបើយើងគិតថា
ตะบอนกาปีทอมจีดสายสับผมมวยโบกนั่งตะบอนอาเปรียจีเวียจิมโรนในใบกลายเทียดเวลางสายสับผมบุ้นเวตเตอร์จีปปอนบ่าปปอนตะบอนกาปีทอมจีดนั่นคือเมียนเตยใดประมาณจีผมเปิลคือเบียร์ปรามเลียนให้ตาจังบันในทาวิซาลพิบในตะบอนกาปีปปอนตะบอนกาปีทอมจีดบ่อยยืนในบานการล้างอย่างทุ่มเทิงบ่าได้เตรียมตีเอาเยื่อเมียนมัดโชว์ใบซ้อมเปรียก็โดยจีกำลังอุจิเนเรนั่นก็เตรียมการล้าง ดำใบตรูลดำใบยิงหาทางบำราการปีนังอภิเรทนทีนทอมเชิดบ่อยยืนนั่งเอาเมียนประเสริฐเพียบบ่าแบบนั้นดำสาวสุพิบกลมมันนี่มีการเลือกหลังทางกระทรวงประธานนั่งกระทรวงเกษตรการนั่งเนื้อแต่ใจคลีมันได้เราเวียนไปได้อภิเรทนั่งไปได้อภิวัตโดยใช้ทัตตากระทรวงอภินั้นกูแต่เพื่อโดยมันได้ดำใบเอาอย่างการเงี้ยแต่อ่อนนั่งมีการใจตัดคลีเราเวียนการไปได้อภิเรทนั่งไปได้อภิวัตอะไรนั่ง ខ្ញុំមិនយល់ថាយើងចែកគ្នាមិនដាច់ទេនៅពេលនេះពីព្រោះតំបន់ការពារធម្មជាតិប្រព័ន្ធតំបន់ការពារធម្មជាតិដែលបូកជាមួយនឹងរបៀងអភិរក្សជីវៈចម្រុះនោះគឺយើងបានកំណត់ច្បាស់បាទនិយាយមកការទីតាំងជាក់លាក់បាទដូច្នេះ នៅពេលដែលយើងនិយាយថាសមត្ថកិច្ចរបស់បរិស្ថានគឺធ្វើការនៅក្នុងតំបន់ការពារធម្មជាតិនិងនៅក្នុងរបៀងអភិរក្សជីវៈចម្រុះគឺយើងច្បាស់ថាទីតាំងបោះយើងនៅត្រឹមណាដែនសមត្ថកិច្ចបោះយើងនៅត្រឹមណាដោយឡែកក្រសួងកសិកម្មដែលរដ្ឋបាលព្រៃឈើគាត់មានមុខងារធ្វើការងារទូទៅលើ យើងហៅថាបញ្ហាប្រៃឈើបាទឧទាហរណ៍ថាចេញក្រៅដែនតំបន់ការពារធម្មជាតិចេញក្រៅដែនអភិរក្សជីវៈចម្រុះបាទអានឹងគឺសមត្ថកិច្ចរបស់រដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មជាទូទៅបាទហើយទីទីសមត្ថកិច្ចរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគឺគ្រប់គ្រងតំបន់ ឬក៏គម្រោងសម្បត្តិដីសេដ្ឋកិច្ចដែលកន្លងមកក្រសួងរបស់គាត់មានផ្ទាល់ហើយទីពីរតំបន់ឬក៏គម្រោងសម្បត្តិដីសេដ្ឋកិច្ចដែលរាជរដ្ឋាភិបាលបានផ្ទេរទៅឲ្យកសិកម្មកាលពីឆ្នាំ2016គឺក្រសួងកសិកម្មអនុវត្តសមត្ថកិច្ចរបស់គាត់នៅទីនោះបាទតែទន្ទឹមនឹងយើងក៏ត្រូវតែសហការគ្នានៅក្នុងការពង្រឹងការការពារនឹងអភិរក្សធនធានធម្មជាតិនេះបាទដោយសារថាតំបន់ឬក៏គម្រោងសម្បត្តិ ដីសេដ្ឋកិច្ចមកចំនួនគឺវានៅគៀកឬក៏នៅក្នុងតំបន់ការពារធម្មជាតិដែរដូច្នេះការដែលថាធ្វើការឈូសឆាយការធ្វើការដឹកជញ្ជូនការអីហ្នឹងគឺត្រូវតែសហការគ្នាជួយគ្នាហើយទីទីបញ្ហាបាត់ល្មើសឧទាហរណ៍ថាបើសិនជាការឡើងនៅក្នុងតំបន់ការពារធម្មជាតិបរិស្ថានយើងហៅថាធ្វើការល្បាតហើយជួបប្រទះទប់ស្កាត់ ตอนเปิดเรื่องนั้นคือจีสมาร์ตเกย์บอยยืนแต่งสรงแต่เบอร์เซนจีอุติฮอร์ตะกอดดักเจนเมาหูแดนหรือก็ในตะบอนกาปีทอมจีไทยมันตรีในรัฐบาลไปเชื่อก็ก่อนอาจเมียนสมาร์ตเกย์ในขนมกาสะการช่วยประกราบตบสกัดบ้านในเชื่อมปีปัญหาการกาปีไปเชื่อจึงที่ทางรัฐบาลไปเชื่อในสถานในกรามกระทรวงเกษตรกรรมนั้นให้ก็จะพนักงานมวยในกระทรวงไปทานได้กาปีนั้นอภิเรษได้เมียนอุชินาเรษรบกครุ่นทองได้ใต้รัฐบาลจีรัฐบาลไปเชื่อนั้น ធ្វើការឬក៏មានសមត្ថកិច្ចនៅក្នុងការអភិរក្សព្រៃឈើដែរມັນបញ្ចូលទៅក្នុងក្រសួងបរិស្ថានតែម្ដងទេបាទបាទនេះគឺជាសំណួរដែលធ្លាប់បានលើកឡើងពីសាធារណជនមួយចំនួនបាទក៏ប៉ុន្តែនេះគឺជាកិច្ចការរបស់រដ្ឋាភិបាលការងាររបស់ រដ្ឋបាលព្រៃឈើមន្ត្រីរដ្ឋបាលព្រៃឈើក៏គាត់នៅមានសមត្ថកិច្ចរបស់គាត់ដូចខ្ញុំបានលើកឡើងបាទគាត់នៅធ្វើការងារច្រើនពាក់ព័ន្ធទៅនឹងកិច្ចការព្រៃឈើដែលស្ថិតនៅខាងក្រៅដែនតំបន់ការពារធម្មជាតិបាទហើយទីពីរគាត់នៅមានកិច្ចការច្រើនណាស់ដែលពាក់ព័ន្ធទៅនឹងធ្វើការឈូសឆាយប្រមូលផលនិងអនុផលនៅក្នុងគម្រោងសម្បត្តិដីសេដ្ឋកិច្ចអភិវឌ្ឍជាកសិ ឧស្សាហកម្មគឺអភិវឌ្ឍផ្នែកផ្សេងៗទៀតនោះបាទអញ្ចឹងគឺគាត់នៅមានកិច្ចការគាត់ធ្វើច្រើនបាទហើយទន្ទឹមនោះក៏គាត់អាចមានកិច្ចការជាច្រើនទៀតពាក់ព័ន្ធទៅនឹងការគិតគូរគោលនយោបាយរៀបចំយើងហៅថាការដាំស្ដារតំបន់ផ្សេងៗដែល
จิตใดสาธารณะได้อาจยังหาทางชลายตอบจะนั่งการจำบัญบ้างบ้างปัจจัยตากลอมโมนี้เราเวียงกระซูงประธานดุจีอุติฮอธาดุจีอุซินาเรฮายนั่งรัฐบาลประชาชนนั่งมีการปฏิบัติในด้านเดียวยังมันมีปัญหาเตจีตุเตอร์บ่าผู้นี้จีเกิดการได้ยังตรัสสักการ์เนี่ยเราเวียงสถาบันรถ โดยขณีบ่าไอ้ดอมสารสุพิบกระทรวงปฏิหารบานดาจูจีอภิเรศปัตตะตากระทรวงบานทุกการนั้นมีตัวการลงบ้านได้เต้นนังเปียธาอภิบดเออยืงมันเต้นยืงอ่านวัดเพียกใจบ่อยืงติดตามการสมรัยระบบเรียรถาบ้านได้ชลายตอบตัวนังตมรัยสิกใดตรการนังการจังบานระบบสังคมเชียดยืง ยังเช่นให้บานทาชนำปีปอนดับผมมวยนังปีปอนดับผมเปิลนี่คือยืงเบียนเรียบจำเวทีการทะจิตใดปีกากาพีนังอักเรียริจรัฐาปีบ้าบ้านกำหนดชุบบ้าท้ายืงเตยไตปตอคัดคอมให้รูปรวมคือปีกรุปมาจัดทาน ในขนมเยอรมันเดียกาก็โดยเชียในขนมเปสกะกามกาปีนังอาเปรตทนเทียนทองเจียบบ่อยยืงชุบหายทากาวิวอดระบบสังคมเจียบยืงไอเจปิเซคือเศษสังคมเศษเกิดบ่อยยืงบ่าได้เมียนกาบาลตุลีเมียนกายังหายทาทั่วสมารานกรรมเศษเกิดจากขนมตะบอนจากขนมปิภพลูกบ่าในทาสมปีในกาอาภิวอด คือปัจจุบันบ่าก็ปัจจัยตุนตึมนั่งสังเกตในการอภิวัตยืงได้มีนยังหาทางมัธยมบ่ายยืงมีนในเตวิธียืงมีนแทนการงี้ฉบับหล่อบ่ายยืงในขนมการการปีนังอภิเรศทนเทียนทอมชีดบ่ายยืงโดยสหการจมวยนั่งเนี่ยเปียปอนดังอ้อรวมแตงกระทรวงสถาบันเปียปอนองค์การไลกูองค์การสังคมสิวิลสหกุมในมูลฐานอาญาโทธนากรมชีดว่าโดยเช่นนี้คือยืงรีบจอมยืนนาคาในขนมการอนุวัตการงี้การปีนังอภิเรศบ่ายยืงให้ยืงนั่งตำนาการต่อถมกติดบาดบาดดังใบของอ้อยมีนการเจตตะดักในเราวิ่งกระ
ដែលយើងហៅថាកសិកម្មមន្ត្រីរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មនិងជានរៈក៏ដូចជាមន្ត្រីនៃក្រសួងបរិស្ថានមន្ទីរបរិស្ថាននៅឯមូលដ្ឋានបាទហើយជាពិសេសនៅឯទីតាំងដែលកើតមានយើងហៅថាការឈូសឆាយសម្រាប់អភិវឌ្ឍគម្រោងសម្បត្តិដីសេដ្ឋកិច្ចនេះគឺយើងត្រូវតែសហការគ្នាផ្លាស់ប្ដូរឬក៏ចែកចម្លែកព័ត៌មានគ្នាពីព្រោះកសិកម្មគាត់មានសមត្ថកិច្ចចេញលិខិតអនុញ្ញាតឲ្យធ្វើការឈូសឆាយបាទពីព្រោះយើងនៅតែរក្សាគម្រោងសម្បត្តិដីសេដ្ឋកិច្ចមួយចំនួនដែលបានផ្ដល់ជូនមុនបទបញ្ជាសូន 1 បាទន័យថាមុនខែឧសភាឆ្នាំ 2012 បាទអញ្ចឹងទេគឺកសិកម្មគាត់មានយើងហៅថាសិទ្ធនៅក្នុងការចេញលិខិតអនុញ្ញាតឲ្យមានការកាប់ឈូសឆាយប្រមូលផលអនុផលបាទហើយទី2គឺការដឹកជញ្ជូន បាទអញ្ចឹងហើយគឺការអនុញ្ញាតឲ្យមានការកាប់ឈូសឆាយហើយនិងដឹកជញ្ជូននោះគឺសមត្ថកិច្ចរបស់កសិកម្មត្រូវតែសហការនិងផ្ដល់ឬក៏ចែកចម្លែកព័ត៌មានមកសមត្ថកិច្ចខាងយើងហៅថាមន្ត្រីរបស់យើងឬក៏មន្ត្រីឧទ្យានរក្សរបស់យើងដែលចូលជើងការពារនៅក្នុងតំបន់នោះដែរបាទដើម្បីជួយយ៉ាងណាធ្វើការការពារនិងទប់ស្កាត់ អ្នកដែលឆ្លៀតឱកាសអ្នកដែលឆក់ឱកាសនៅក្នុងការប្រព្រឹត្តបទល្មើសផ្សេងៗបាទដោយសារអភិបាលខ្ញុំសូមអរគុណអារម្មណ៍សារសុភីបដែលបានផ្ដល់បទសម្ភាសន៍ដល់ប្រជុំរាងអន្តរជាតិ FE ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាអារម្មណ៍សារសុភីគឺជាអ្នកនាំពាក្យក្រសួងប្រធានខ្ញុំសូមអរគុណសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបីយូទិកជាផលិតផលធម្មជាតិ 100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបីយូទិកជាផលិតផលពេញពេញនិងខនស៊ីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSA ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក
Sanofi ជាក្រុមហ៊ុនអសតឈិនមកគ្លីននៅប្រទេសបារាំងផ្ដោតលើដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់លើតម្រូវការប្រជាជននៅជុំវិញពិភពលោក សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សានៅ CUS សិនវិញ្ញូជាក្រុមហ៊ុនតមួយគត់ដែលផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីនិងថ្នាំសត្រីកូរ៉េម៉ាប្រាថ្នាំសត្រីកូរ៉េម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតតមកលេខ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងមានបទអន្តរកម្មពីរឿងបុប្ផាជំរាបសួរបុប្ផាចាជំរាបសួរសុផាន់បុប្ផាកត់មកដល់ម៉ោងនេះគ្រោះទឹកជំនន់បង្កឡើងដោយខ្យល់ព្យុះហាវេបានសម្លាប់ជីវិតមនុស្សយ៉ាងតិច 33នៅរដ្ឋតិចសាគឺថាធ្លាប់បានព្រមមានថារោងចក្រគឺនឹងអាចផ្ទុះឆេះហើយនឹងថាតាមពិតទៅក្រុមហ៊ុនគ្មានលទ្ធភាពទប់ស្កាត់តរទៅទៀតនោះទេតាមការជួលដំណឹងរបស់ក្រុមហ៊ុនគឺថាប្រឈមទៅនឹងការមកដល់នៃខ្យល់ព្យុះហាវេគេបានត្រៀមលក្ខណៈជាមុនរួចជាស្រេចដែលបានដឹកជញ្ជូននៅស្ថានភាពគីមីទៅដាក់រក្សានៅទីទួលខ្ពស់ក៏ប៉ុន្តែសហព័ន្ធកម្ពុជាទឹកវាថាឡើងខ្ពស់ពេករហូតដល់តែជិត 2 ម៉ែត្ររហូតដល់អាចកាត់បំផ្លាញប្រភពគប់គង់ថាមពលចេញពីម៉ាស៊ីនភ្លើងបំរុងគ្មានភ្លើងសម្រាប់រក្សាសីតុណ្ហភាពឲ្យចុះនៅត្រជាក់អសផ្វាន់សាធិគីមីដែលគេបានរក្សាទុកនៅទីខ្ពស់ទៅនៅទីទួលខ្ពស់គឺថានឹងអាចឡើងកម្ដៅហើយនឹងអាចផ្ទុះជាយថាហេតុនៅថ្ងៃម្សិលមិញសហព័ន្ធក្រុមហ៊ុនគឺបានព្រមមានរួចហើយពីគ្រោះថ្នាក់ផ្ទុះឆេះរោងចក្រសាធិគីមីមួយនេះដែលស្ថិតនៅខាងក្រៅក្រុងហូស្តុនផ្សែងព
ចំនួនតែប៉ុណ្ណោះទេក៏ប៉ុន្តែពួកគេប្រឈមផងដែរទៅនឹងគ្រោះថ្នាក់សុខភាពដែលបង្កឡើងដោយផ្សែងពុលរបស់រោងចក្រអព្ទុះឆេះសាធារណៈនៅខេត្តប្រហ័ននេះហើយតាមអាជ្ញាធរទេសាវិញសព្វ័ននាក់រងគ្រោះដែលផ្ទាល់ដោយសារតែផ្សែងពុលគឺនឹងអាចមានចំនួនតិចតួចទេទៅវិញនោះទេពីព្រោះថារោងចក្រគឺស្ថិតនៅឆ្ងាយពីទីប្រជុំជនហើយប្រជាជននឹងបុកលើករបស់រោងចក្រគឺត្រូវបានគេជំនះចេញរួចហើយពីបរិវេណរបស់រោងចក្រសព្វ័
ចាប់ស្រកខ្លះៗហើយនៅរដ្ឋតិចសាសប៉ុន្តែនៅពេលនេះជាពេលវេលាមួយដែលគេចាប់ផ្ដើមវាតម្លៃពីការខូចខាតដែលបង្កឡើងដោយសារតែខ្យល់ព្យុះនេះតំណអ្នកជំនាញអាឡឺម៉ង់ដែលសិក្សាទៅលើការខាត់បងដោយសារតែក្រុមហ៊ុនត្រៃធម្មជាតិនេះព្យុះសង្គ្រីហាវេធ្វើឲ្យរដ្ឋតិចសាសខាត់បងសេដ្ឋកិច្ចប្រមាណ 58,000,000 ដុល្លារតែការខាត់បងនេះមានទៅលើអ្វីខ្លះដែរបងប្អូន ផ្ទះហើយនឹងហេដ្ឋារចនាសម្ព័ន្ធច្រើននោះទេបើប្រៀបធៀបទៅនឹងព្យុះសង្គ្រាមកាត្រីណាដែលបានសម្លាប់មនុស្សដល់ទៅ 1,800នាក់ហើយនឹងធ្វើឲ្យសេដ្ឋកិច្ចអាមេរិកខាតបង់ដល់ទៅ162,000,000ដុល្លារកាលពីឆ្នាំ2005ទោះបីជាមិនកាច់ខ្លាំងដូចជាខ្យល់ព្យុះសង្គ្រាមកាត្រីណានៅឆ្នាំ2005ក្តីសព្វ័នក៏ប៉ុន្តែហាវេគឺត្រូវបានគេចាត់ទុកជាព្យុះសង្គ្រាមមួយដែលធ្វើឲ្យរដ្ឋតិចសាសនឹងខាតបង់សេដ្ឋក
ខាត់បងដែលធ្ងន់ធ្ងរគឺមានទៅលើប្រភពចំណូលសេដ្ឋកិច្ចរបស់រដ្ឋតិចសាទៅវិញនោះទេសព័ន្ធរដ្ឋតិចសាខាត់បងមិនតិចទេដោយសារតែរោងចក្រចម្រាញ់ប្រេងដែលជាប្រភពចំណូលដ៏សំខាន់របស់រដ្ឋហើយនឹងរបស់អាមេរិកទាំងមូលត្រូវបានបិទទ្វារដោយគ្មានសកម្មភាពចាប់តាំងពីប្រមាណខែមកនេះដោយសារតែខ្យល់ព្យុះហាវេសព័ន្ធរោងចក្រចម្រាញ់ប្រេងប្រមាណ15នៅក្នុងតំបន់តិចសាជាប់សមុទ្រមិចសិចដែលតំណាងឲ្យ 20% នៃសមត
ដោយសារតែខ្យល់ព្យុះដូចជាការត្រីណាជាដើមនិងល្អប្រសើរឡើងវិញដោយសារតែការវិនិយោគភ្លុកទឹកភ្លុកដីទៅលើសំណង់ផ្ទះសំបែងចុះនៅក្រុងហ៊ូស្តនឬក៏រដ្ឋតិចសាស់ទាំងមូលតែគេអាចសង្ឃឹមដែរទេថាសេដ្ឋកិច្ចនឹងអាចលូតលឿនទៅមុខឡើងវិញនៅក្រោយរងគ្រោះដោយសារតែខ្យល់ព្យុះហាវេនេះបុប្ផាចាជាការពិតសភាពសេដ្ឋកិច្ចនៅតំបន់ដែលធ្លាប់តែរងគ្រោះដោយសារតែខ្យល់ព្យុះគឺតែងតែចាប់ល្អប្រសើរឡើងវិញដោយជ
ហើយថារចនាសម្ព័ន្ធស្ពានថ្នល់ដែលខូចខាតដោយសារទឹកជំនន់ក្រុមហ៊ុនធានារ៉ាប់រងគឺជាអ្នកចេញប្រាក់សងទៅលើការខាតបង់នៅក្នុងគ្រោះធម្មជាតិកន្លងមកក៏ប៉ុន្តែនៅក្នុងករណីក្រុមហូស្ទុនផ្ទាល់វិញសហព័ន្ធក្រុមហ៊ុនធានារ៉ាប់រងអាមេរិកគឺមិនសូវជាខាតបង់លុយច្រើនពីហោប៉ៅដើម្បីសងអតិថិជននោះទេនៅហូស្ទុនមានម្ចាស់ផ្ទះតិចណាស់ដែលបានទិញធានារ៉ាប់រងសម្រាប់គ្រោះមហន្តរាយធម្មជាតិ បញ្ហានៅក្នុងហូស្ទុនគឺថាបានលាតត្រដាងឃើញផងដែរសហព័ន្ធពីការគ្រប់គ្រងមិនល្អរបស់អាជ្ញាធរអាមេរិកពីព្រោះថាផ្ទះរបស់ប្រជាជនភាគច្រើនត្រូវបានសាងសង់នៅលើដីដែលអាចលិចទឹកគ្មានធានារ៉ាប់រងពីក្រុមហ៊ុនហើយនោះគឺថាផ្ទះសង់ត្រូវសង់នៅលើដីដែលងាយលិចទឹកទៀតដូច្នេះប្រជាជនអាមេរិកនៅក្នុងហូស្ទុននឹងត្រូវងាយធ្លាក់ខ្លួនរងគ្រោះគ្មានផ្ទះសម្បែងរស់នៅក្រៅពេលដែលរងគ្រោះដោយសារខ្យល់ព្យុះហាវេលន
ជាមួយនឹងរដ្ឋាភិបាលលោកដូណាល់ត្រាំអាចឆ្លើយតបយ៉ាងណាទៅនឹងការទន្ទឹងរង់ចាំជំនួយរបស់ប្រជាជនទីសានៅក្រុងហូស្ទិននេះសព្វ័នយើងនឹងរង់ចាំមើលបន្តទៀតសព្វ័នអរគុណមកផាជំពោះបាទអន្តរកម្មនៅថ្ងៃនេះជីវិតជោគជ័យ នៅក្នុងនីតិជីវិតជោគជ័យរបស់យើងនៅថ្ងៃនេះអឹមណាវិនសូមណែនាំលោកអ្នកស្ដាប់ឲ្យស្គាល់ពីដំណើរជីវិតពិតរបស់លោកសឿងសារឿននាយកប្រតិបត្តិអង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាកើតនៅក្នុងគ្រួសារក្រីក្រលោកសារឿននិយាយថាគាត់មានថ្ងៃនេះដោយសារឪពុកម្ដាយស្គាល់ពីតម្លៃនៃវិជាសូមអញ្ជើញស្ដាប់អឹមណាវិន សូមជម្រាបសួរលោកសឿងសឿនបាទសូមជម្រាបសួរបាទអរគុណដែលលោកយកព្រមផ្ដល់បទសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិនៅពេលនេះនៅក្នុងកម្មវិធីជីវិតជោគជ័យលោកសឿងសឿនលោកជានាយកប្រតិបត្តិគណៈកម្មការសហប្រតិបត្តិការដើម្បីកម្ពុជាដែលហៅកាត់ថា CCC ជាដំបូងនេះខ្ញុំសូមឲ្យលោកជួយជម្រាបជូនលោកអ្នកស្ដាប់បន្តិចថាអ្វីទៅជាអង្គការ CCC នោះបាទគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាហៅកាត់ថា CCC នោះវាជាអង្គការសមាជិកភ
ហើយបេសកកម្មសំខាន់របស់អង្គការCCC ឬក៏គណៈកម្មការសហប្រតិបត្តិការដើម្បីកម្ពុជានេះគឺយើងធ្វើការក្នុងនាមភាពជាដៃគូជាមួយនឹងស្ថាប័នពាក់ព័ន្ធរួមទាំងរដ្ឋាភិបាលសង្គមស៊ីវិលវិស័យឯកជននិងគឺដើម្បីជំរុញឲ្យមានរដ្ឋបတ်ការប្រកបដោយវិជ្ជាជីវៈនិងបរិយាកាសអំណោយផលព្រមទាំងនិរន្តរភាពសម្រាប់អង្គការសង្គមស៊ីវិល ក្នុងប្រទេសកម្ពុជាលោកបានចូលបម្រើការងារនៅក្នុងឆ្នាំ2004ខ្ញុំជឿថាបុគ្គលិកអង្គការសង្គមស៊ីវិលប្រជាពលរដ្ឋជាច្រើនបានស្គាល់លោកក៏ប៉ុន្តែប្រហែលជាពួកគាត់នៅមិនទាន់បានស្គាល់នោះទេពីដំណើរជីវិតពិតរបស់លោកសឿងសឿនដែលជានាយកប្រតិបត្តិរបស់អង្គការនេះលោកសឿងសឿនលោកកើតនៅក្នុងឆ្នាំ1974ជាកូនកសិករក្រីក្រមួយនៅក្នុងខេត្តតាកែវលោកមានបងប្អូន8នាក់ កាលពីកុមារភាពគ្រួសាររបស់លោកមិនមានស្រូវអង្គរហូបឲ្យបានពេញមួយឆ្នាំទល់មួយឆ្នាំនោះទេការខ្ញុំចាំប្រមួយខែចុងឆ្នាំគឺយើងអត់មានអាហារហូបចុកគ្រប់គ្រាន់ទេលោកឪពុកខ្ញុំនឹងគាត់ចេញទៅរកដូចជាយកទៅរកពោតយកដំឡូងយកអីហ្នឹងមកដាំលាយជាមួយបាយជាមួយអីចឹងទៅហើយយើងខ្ចីបុលស្រូវគេបងប្អូនជិតខាងអីហ្នឹងដើម្បី ឧបត្ថម្ភជីវភាពរបស់កូនៗរបស់គាត់ហើយតែខ្ញុំចាំមែនតើនោះជួនកាលយើងមានពងទាតែមួយគ្រាប់ទេ
ពំពីតាមកគ្របហើយជ្រក់ជាមួយនឹងអំបិលហើយដាក់មកចានគោមហើយមកចានក្រុងធំនឹងចែកគ្នាហូបលោកបានចូលរៀននៅថ្នាក់ទី1ក្នុងឆ្នាំ1980ខុសពីក្មេងៗក្នុងភូមិដែលកាលនោះគេមានប្រាក់ទៅរៀនលោកទៅរៀនជាមួយនឹងដំឡូងស្ងោដែលម្ដាយខ្ចប់ឲ្យពីផ្ទះទៅគាត់ដាក់ដំឡូងមកដំពីដំមកដំពីមើលបីមើលមិនអីចឹងទៅពីតូចលោកទៅរៀនដោយដើរហើយលោកដល់រៀននៅថ្នាក់វិទ្យាល័យ លោកមានកង់ជិះដោយសារតែពីផ្ទះទៅសាលារៀននឹងមានចម្ងាយជាង10គីឡូម៉ែត្រដើម្បីឲ្យកូនបានទៅរៀននឹងគេបានកាលនោះម្ដាយរបស់លោកបានក្រោកពីព្រឹកដើម្បីធ្វើចំណីអាហារដាក់ឲ្យកូនយកទៅរៀនដោយសារមិនមានប្រាក់ឲ្យកូនទៅរៀននោះម្ដាយខ្ញុំគាត់ងើបតាំងមកបួនទៅពីតូចលោកទៅរៀនហូបដំឡូងស្ងោរលោកដល់ពេញវ័យលោកទៅរៀនហូបចំណីអាហារដែលដាក់ពីផ្ទះទៅ អ្វីអ្វីសតើជាស្នាដៃរបស់អ្នកម្ដាយចំអិនឲ្យទាំងអស់បាទអ្នកម្ដាយគាត់ធ្វើឲ្យទៀតព្រលឹមឡើងហ្នឹងគាត់ធ្វើឲ្យហើយគឺមិនដែលមកហូបតែគាត់ធ្វើភិកច្រើនហ្នឹងយើងមានពងទាស្ងោឬក៏ពងទាចៀនឬក៏ត្រីបន្លាក់ត្រីអីហ្នឹងមិនដែលស្បាយហ្នឹងមកហូបអីក៏ឆ្ងាញ់ដែរតើរៀនកាលនោះលោកមានអនុស្សាវរីយ៍មួយមិនអាចបំភ្លេចបាននោះទេគឺការជិះកង់ជាង10គីឡូម៉ែត្រពីផ្ទះទៅរៀននេះឯងពីផ្ទះខ
chiếc xe nó khai bằng bờ đó khai đọc nữa. Đại châu và con hay dương châu riêng mình bị khai bằng bốn nữa. Cứ tất trà nè, chân cho lòng ô cho lòng ấy nữa. Chân ca dương xe liệt khảo, khai dương tức lệ xe liệt khảo về nhảy tất ở xe lạ công viên này. Cảm ơn bị bảo lòng cho bạc đúc nữa không chân nào mới bọn bạm bốn rồi cao sắp rám lô bàn lạc mô riêng ở tỷ cầm phân bình. Nếu bên ích kim chẳng đăng thà ở vầy tới chi chi vất rồi bỏ luộc nơi tì cỡng bảo ca nó luộc mình nhìn sạch nhiệt bỏng bà ôn hỏi xong bây thả vì ca có mình nhìn lại ta nơi tì cỡng ta rô nơi được biếp nà tử. Chẳng lên khi chung rô nơi khi mà xong vọt luộc ở bộ khi mà xong vọt luộc bì bây vọt bần ta đổi chi ạ cơ xóa dương ọt bàn lại đời xa dương đổi ọt squal bộ cảm nâng có cái xua rô xài thì dô đây mình xua là nâng lục chào ạ thị ca nà rư chia sẵn năng lõ đáy bà nâu sẵn nạ nâu chìa mùi nâng ông mà nẹ đà gọt lọt xua lộ bụng nè mà đáy khi ông bị sọc tế hơi nâng hóa nâng cứ nâu mà nâu mà đông vọt phân ống có bài nâng rọt bà nà kia chiệt Campuchia dân nâng cứ miền nà kia đầy kì tục chào nâng hay dân tộc bao nâu ấy chứ mùi nâng ông ấy nâng tới gọt luộc cà phê luộc xây xây dân tất hay nó bê nó kéo miên nó cà chả nãy lâm láng nhằm chùi luộc quạt chùi chiên bằng tia luộc chùi ấy dân tử hay miên phiêu ấy nghịch láng miên phiêu ấy gọt màu nhằm ấy gọt phở nhằm tư nà tập xa cha tập xa thầm ấy khiêm đau khiêm rụt ấy dân tất vì khắc nhằm tự tình nùm phần sạch thì ở kia kia ở mà anh phải bọn được tên ấy ở tại buồn bọn thì sao mà bọn thì ọt dầu ấy chẳng đáng chắc bàn lôi chúng ta liêng một tô ở kia liêng là này kia nó nâng tức hay kia chả ở lôi ấy chẳng đáng chẳng bàn lôi bì nâng một tiếp lúc miên chất sổ lãnh thằng cả sĩ cầm nợ bì mà đòi tì khóng lúc mà đã biết bà lòng châu riêng sẽ là cả sĩ cầm tại bà lòng mình chốt nụ tì bà lòng mình chốt cứ đau xa tại tháng ngày đầy lúc từ bà lòng lúc cứ cồng cháo bàn bánh lúc ở bốc rồi bà l bánh bầm nón lon dọc mà tố rồi bọc quạt tại tu chỉ miền được bút tại luộc ở bút rồi bọc luộc mình bàn tráp luộc nụ tê hỏi quạt khom đực đực nhom tư bầm nón nơi chỉ cả đúng nước nóng với bực nâng tay mà nó hay quạt bẻ ra ông miền bảy nhà quạt đầu cọp bay bay chụp bay cọp bị cọp bị cọp lâu nít liền mà cọp bay cút bọc quạt nữa hay quạt ớt ớt bẻ nhom với bầm nhom khơi chiêm nử này nữa hay quạt đực nhom tư hãy bàn quạt mộc ai pet bẹt rồi nếu pet đăng chấn lục lại nghe nói rom bật lòng thêm đồng nhưng mà miền rom nâng bật lòng chẳng thua chỉ nè chấm nhẹ cả sự cam ấy thế đấy cứ chẳng tới chỉ bật lên tới chỉ từ hiên rồi co thua chỉ mình trai nào muốn để miền mặt tập cách tới chập tới rồi mục hiện co rồi co mục này chào nâng ngoài khơi à lục sau đó thì dây bị ở bốc rồi bỏ lục này quạt bàn to su bù bia chờ nè nằm bay ở cồn tiền bầm bay nhẹ rồi bỏ quạt bàn điền sụt cướp cướp kia tăng tỷ lục nợ tôi một mình lấy lục ở bốc rồi bỏ lục mình bưng lược cá thừa sải trồng cá ở mùi mộc chìm chìm cồn nụ tê chọc thừa sải phliếm quạt bàn lại một tí còng đầm bay rồi prạ chìm nâu bên thay cá non lục rót còn đủ lục thẻ xì clo lục rót mà tôi đục đầm bay ao tại bàn prạ dục ở cồn tiền cua sa rob
រយគ្រួសារនៅក្នុងឃុំរបស់ខ្ញុំហ្នឹងភាគច្រើនគឺមិនសូវលើកទឹកចិត្តឲ្យកូនទៅសាលារៀនទេប៉ុន្តែគ្រួសារខ្ញុំកូនសឹងតែទាំងអស់គាត់បានទទួលយ៉ាងហោចត្រឹមបរិញ្ញាបត្រដែរហើយមានអ្នកខ្លះរត់ដល់ទទួលបានអនុមដិតអីពីក្រៅប្រទេសទៀតដូចពីអូស្ត្រាលីពីអង់គ្លេសជាដើមឡើយហើយក្នុងជីវភាពក្រីក្រអញ្ចឹងយើងគួរ មុតនៈភាពចំពោះគាត់នៅពេលដែលប្រឡងកសិកម្មបញ្ចប់លោកក៏បានចូលរៀននៅវិទ្យាស្ថានស្ថិតិនឹងផែនការលោករៀនបណ្ដាលលោកស្ម័គ្រចិត្តធ្វើការតាមអង្គការសង្គមស៊ីវិលនានាបណ្ដាលពីដំបូងលោកធ្វើការនៅភ្នំពេញហើយបន្ទាប់មកលោកបានទៅធ្វើការនៅក្នុងខេត្តកំពង់ឆ្នាំងរហូតដល់ឆ្នាំ1998ទើបលោកមានឱកាសទៅរៀននៅប្រទេសឥណ្ឌា រៀនវគ្គខ្លីៗក្រោយពីបានបញ្ចប់ការសិក្សានៅប្រទេសឥណ្ឌាមកលោកក៏បានបន្តការងារនៅខេត្តកំពង់ឆ្នាំងហើយបន្ទាប់មកក៏ផ្លាស់ប្ដូរទៅធ្វើការនៅខេត្តពោធិ៍សាត់ក៏ប៉ុន្តែការងាររបស់លោកសុទ្ធតែជាការងារនៅខាងសង្គមស៊ីវិលទាំងអស់រហូតមកដល់ឆ្នាំ2004ខែ8 ទើបលោកចូលបម្រើការងារអង្គការគណៈកម្មការសហប្រតិបត្តិការដើម្បីកម្ពុជានេះនាយកប្រតិបត្តិនេះជាតួនាទីទី5ក្នុងរយៈពេល13ឆ្នាំនេះគឺខ្ញុំទទួលបានប្រាំតួនាទីនាយកប្រតិបត្តិនេះខ្ញុំចាប់ប្រាំទទួលបាននៅថ្ងៃទី2ខែធ្នូឆ្នាំ2012អឃើញថាទម្រាំមានថ្ងៃនេះលោកសេរឿនលោកខ្លួនឯងផ្ទាល់រួមនឹងឪពុកម្ដាយបានខិតខំតស៊ូគ្រប់បែបយ៉ាងជីវិតឆ្លងកាត់ឧបសគ្គការលំបាកជាច្រើន ខ្ញុំចង់ឲ្យលោកជួយជំរាបថាមានកត្តាអ្វីខ្លះដែលជំរុញឲ្យកុមារនៅជនបទមួយហើយបានក្លាយជាប្រធានអង្គការបែបនេះលោកសេរឿនខ្ញុំឃើញមានកត្តាជាច្រើនទីមួយគឺកត្តាខ្លួនឯងដែលយើងក៏លេចមើលយើងមានសម្បត្តិខ្ពស់ថាយើងនឹងអាចជោគជ័យហើយយើងចង់ឃើញភាពអស្ចារ្យមួយសម្រាប់ខ្លួនឯងគឺជាបុគ្គលសម្រាប់ មានប្រយោជន៍សម្រាប់សង្គមនិងជាការបដិញ្ញាចិត្តរបស់ខ្លួនកត្តាទី2គឺកត្តាគ្រួសារហើយកត្តាគ្រួសារនេះខ្ញុំឃើញជាកត្តាសំខាន់មែនទែនដូចខ្ញុំជម្រាបខាងដើមអញ្ចឹងលោកឪពុកអ្នកម្ដាយរបស់ខ្ញុំលោកមានទស្សនវិស័យខ្ពស់ណាស់គឺចង់ឲ្យកូននឹងអស់នឹងក្លាយទៅជាសមាជិកសង្គមមួយដែលអាចធ្វើឲ្យសង្គមកម្ពុជានឹងក្លាយជាប្រទេសដែលអាចរីកចម្រើនរុងរឿងតើមានអ្វីទៀតដែលលោកត្រូវចែករំលែកដល់យុវជន ជាសេចក្តីមេញចំនួនក្រោយហ្នឹងសូមឲ្យលោកមានគោលដៅជីវិតច្បាស់លាស់គោលដៅជីវិតច្បាស់លាស់យ៉ាងម៉េចខ្ញុំតែងតែយកគោលដៅជីវិតមួយដែលតែងតែគិតយករូបមន្តលេខ4ខ្ញុំតែងតែគិតថាលេខ4ចាប់ទុកថាជាគោលដៅរបស់ខ្ញុំហើយវិធីដើម្បីបានលេខ4ហ្នឹងដើម្បីបានគោលដៅសម្រេចរបស់ខ្ញុំជោគជ័យហ្នឹងគឺយើងមានវិធីច្រើនណា ว่ายังเมื่อเลขบุญยังเมื่อดำใบบานเลขบุญเมียนวิธีโบกพองปีโบกปีบานบุญวิธีใจมองผมใบใจปีมาบานบุญวิธีกุนพองปีกุนปีหรือก็สวายกุนพองไอ้จังสำคัญคือการนั้นยังดักจัดหนึ่งเมียนจำเนื้อถ้ายังหนึ่งโจกใจจองบานเอาไว้มวยได้จะเพียบชนามสำหรับยังนั้นตัวใบเมียนอุปสรรคอย่างนั้นก็ได้ ก็ยังนั่งอาจปุ๊บเปียรกวิธีอาจจบใจบ้านได้รกวิธีอ่อยบ้านเล็กบุญนั่งได้ในปีนี้ลูกจีประเทศองค์การมวยแต่หอยตาเติร์ทไงอนาคตลูกจังทัวร์ไว้เตียนลูกเสด็จคือได้บอกขย่มตามปัตเตอร์ขย่มเมียนตัวดาวแหวนไงปัจจัยขย่มมันตอนเห็นมันเจนอะไรได้มันก่อนนะท่า คือดาวมันตัวปีจงชนะปีปอนดับใบนี้ขย่มไปให้เชียร์ทัวร์ดำเนินจนปีองค์การมรดกทวีบาลเติมโลกจมวยนังวิสัยไอจุนจังองค์การติดเชียร์สักครึ่งอัชนาโมยสมัยเชียร์สปินระเวียงองค์การมรดกทวีบาลนังวิสัยไอจุนพ้องพอต่อปีนั้นไปจะปีปอนมาเผยใบ ខ្ញុំនឹងវិលទៅធ្វើការជាមួយនឹងខាងវិស័យសាធារណៈម្ដងខ្ញុំសូមអរគុណលោកសឿងសេរឿនជាថ្មីដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនាឱកាសនេះខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់ថាលោកសឿងសេរឿនជានាយកប្រតិបត្តិអង្គការគណៈកម្មការសហប្រតិបត្តិការដើម្បីកម្ពុជាអរគុណជាថ្មីនឹងសូមជម្រាបលាលោកបាទអរគុណបាទសូម ស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI មួយម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទី
ម៉ោង 10:30 នាទី និង ម៉ោង 11:30 នាទី ថ្ងៃរសៀល នៅ ម៉ោង 2:30 នាទី ម៉ោង 3:30 នាទី និង ម៉ោង 5:30 នាទី ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក នៅស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណដល់រូសានិងវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា